ក្រន់តែក្នុងខែកក្កដាកន្លងទៅថ្មីថ្មីនេះប្រទេសវៀតណាមដែលមានប្រជាជនសរុបជាង90លាននាក់នាំចេញសម្លៀកបំពាក់និងវាយនភ័ណ្ឌបានរហូតដល់ទៅជាង 4.2 លានដុល្លារអាមេរិកដែលមានការកើនឡើងជាង 12% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនហើយវាជាកំណើនខ្ពស់បំផុតចាប់តាំងពីខែសីហាឆ្នាំ2022មកប៉ុន្តែនៅក្នុងរយៈពេល7ខែដំបូងនៃឆ្នាំ2024នេះប្រាក់ចំណូលនាំចេញក្នុងវិស័យកាត់ដេរនិងវាយនភ័ណ្ឌរបស់វៀតណាមបានកើនឡើង 5.9% ឈានរហូតដល់ជាង 23,000 លានដុល្លារអាមេរិកនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន VNU សូមបញ្ជាក់ថាផលិតផលទាំងនេះប្រទេសវៀតណាមបាននាំចេញទៅកាន់ប្រទេសចំនួន113ហើយទីផ្សារសំខាន់ៗរបស់ខ្លួនរួមមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបជប៉ុនកូរ៉េខាងត្បូងនិងប្រទេសចិនកាលពីអំឡុងឆ្នាំ2023ការនាំចេញសរុបរបស់ប្រទេសវៀតណាមបានឈានដល់ 39.5 លានដុល្លារអាមេរិកហើយវៀតណាមបានកំណត់គោលដៅនាំចេញឲ្យបានដល់ 44,000 លានដុល្លារអាមេរិកសម្រាប់ឆ្នាំ2024នេះបាទលោកអ្នកនាងជាទីមេត្រីឥឡូវនេះយើងមកបិទបញ្ចប់រឿងសំខាន់ចុងក្រោយនៅក្នុងវគ្គទី1ប្រសិនបើតម្លៃអចលនទ្រព្យហក់ឡើងលើសពី 20% ក្នុងរយៈពេល3ខែជាប់ចោលគ្នាក្រសួងពាក់ព័ន្ធនានានៃប្រទេសវៀតណាមត្រូវស្នើវិធានការអន្តរាគមន៍ដើម្បីគ្រប់គ្រងទីផ្សារអចលនទ្រព្យនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មាន VN Express ក្រឹត្យថ្មីមួយដែលបានចូលជាធរមានចាប់ពីថ្ងៃទី1ខែសីហាតម្រូវឲ្យក្រសួងសំណង់វៀតណាមវាយតម្លៃទីផ្សារអចលនទ្រព្យនិងស្នើវិធានការដោយផ្អែកលើស្ថានភាពតម្លៃនិងសូចនាករសេដ្ឋកិច្ចផ្សេងៗទៀតសរុបមករដ្ឋវៀតណាមនឹងធ្វើអន្តរាគមន៍ប្រសិនបើការប្រែប្រួលនៃទីផ្សារអចលនទ្រព្យគម្រាមកំហែងដល់ស្ថិរភាពសេដ្ឋកិច្ចសង្គមក្រសួងសំណង់វៀតណាមនឹងសម្របសម្រួលជាមួយក្រសួងផ្សេងៗទៀតនិងអាជ្ញាធរមូលដ្ឋានដើម្បីវាយតម្លៃស្ថានភាពនិងស្នើវិធានការក្នុងរយៈពេល15ថ្ងៃបន្ទាប់មកនឹងត្រូវបញ្ជូនទៅកាន់រដ្ឋាភិបាលដើម្បីអនុម័តក្រសួងសំណង់វៀតណាមត្រូវស្នើវិធានការពាក់ព័ន្ធនឹងគោលនយោបាយរៀបចំផែនការនគររូបនីយកម្មការសាងសង់លំនៅឋាននិងអាជីវកម្មអចលនទ្រព្យជាដើមវិធានការនេះក៏នឹងតាក់ទងទៅនឹងគោលនយោបាយវិនិយោគនិងការដេញថ្លៃដែលស្នើឡើងដោយក្រសួងផែនការនិងវិនិយោគព្រមទាំងគោលនយោបាយដីធ្លីពីក្រសួងធនធានធម្មជាតិនិងបរិស្ថានផងដែរចំណែកឯក្រសួងហិរញ្ញវត្ថុនឹងត្រូវស្នើវិធានការតាក់ទងទៅនឹងគោលនយោបាយពន្ធហិរញ្ញវត្ថុមូលបត្រនិងសញ្ញាបត្រសាជីវកម្មលើសពីនេះធនាគារកណ្ដាលវៀតណាមនឹងស្នើវិធានការនានាតាក់ទងទៅនឹងគោលនយោបាយឥណទានហើយប្រសិនបើវិធានការចាំបាច់ទាំងអស់នេះលើសពីអំណាចឬដែនសមត្ថកិច្ចរបស់រដ្ឋាភិបាលសំណើវិធានការទាំងនោះនឹងត្រូវបញ្ជូនទៅរដ្ឋសភាដើម្បីធ្វើសេចក្តីសម្រេច